លើវេហាស្ងាត់បាត់សូនបាញ់ជាងប្រាប់ថាខ្ញុំព្រឹកគ្នាឆ្ងាយបងប្អូនបាននៅខាងក្រោមខំមិនស្រែកហៅឈ្មោះកូនខ្លួនត្រូវខំតស៊ូយត់មកឈ្មោះទៅលើវេហាស្ងាត់បាត់សូនបាញ់ជាងប្រាប់ថាខ្ញុំព្រឹកគ្នាឆ្ងាយបងប្អូនតែកម្ពុជាពេលនេះខ្ញុំ say goodbye goodbye ស្រុកខ្មែរជនហងរៀបនឹងឡើងទៅព្រៃខ្ញុំរៀបនឹងហូបងប្អូនខ្លាំងស្រែកយំបងប្អូនខ្លាចចិត្តស្រែកជូនពោបងប្អូនខ្មៅនោះមានបាំងបាត់ចិត្តមហានូកោមើលទៅគួរឲ្យអាណិតមើលទៅគួរឲ្យអាសូរចិត្តខ្ញុំមិនចង់ឃ្លាតមិនដែលចង់ឃ្លាតសន្ណាឡើយមិនចង់ឃ្លាតផ្លូវខ្នោះថ្ងៃមិនចង់ឃ្លាតផ្លូវកន់ក្រោយស្រុកកំណើតកម្ពុជាបងប្អូនធ្លាប់នៅជុំគ្នាពេលនេះខ្ញុំសែនពលអាមិនអាចថាមកជំរាបលាฉันមកភូមិវិញគាត់ស្រីជុំអោមខ្ញុំមកអងអាយខ្នងប្រាប់ថាទៅដល់ស្រុកគេកុំភ្លេចទូរស័ព្ទមកលេងពួកគាត់ថងព្រោះបាច់គ្នាពេលនេះមិនដែលចេះណាខ្ញុំនឹងអាចធ្វើវិញមិនមែនបាច់គ្នាទៅភ្នំពេញមិនមែនទៅកែត្រឡប់វិញសុខដីចុងក្រោយលោកបាផ្លែតាមទូមានលេខកូនទៅដល់ស្រុកគេកូនឯងកុំទៅខំរៀនព្រោះគិតដល់អាណាគតមានតែចំណេះស្ពានកុំធ្វើឲ្យគ្រួសារអាប់អោនគេយករូបអត់ទៅឃ្លានទឹកលេតាមជាប់ពេញដៃមិនឃើញស្លាប់មកខាងណាច្បាស់ជាទឹកភ្នែករបស់ខ្ញុំខ្លាចទឹកភ្នែករោគគ្រួសារបើជូនពរអស់នៃសុខលើដៃបំពាក់រោការពេលនេះក៏ក្រាបលុនជុំគុំសំពេតជំរាបលាលោកបាទជន់ហោឈ្មោះទៅលើវេហាស្ងាត់បាត់សូនបាញ់ជាងប្រកាខ្ញុំព្រឹកគ្នាឆ្ងាយបងប្អូនក៏បាននៅខាងក្រោមខំព្រឹកស្រែកហៅឈ្មោះកូនខ្លួនត្រូវខំតស៊ូយល់មកឈ្មោះទៅលើវេហាស្ងាត់បាត់សូនបាញ់ជាងប្រកាខ្ញុំព្រឹកគ្នាឆ្ងាយបងប្អូនទៅកម្ពុជាពេលនេះខ្ញុំ say goodbye goodbye ស្រុកខ្មែរជន់ហោក៏លើប្រសាលើវេហាសមុទ្រធំធេងឯខ្ញុំមានធ្វើដំណើរទាំងអារម្មណ៍ស្មារតីវង្វេងបាយទឹកខ្ញុំញ៉ាំមិនបានហើយពេលជប់ខ្ញុំមិនអាចទេហេតុអ្វីខ្ញុំចេះតែគិតច្រើនមានអារម្មណ៍ដូចជាផ្សេងខ្ញុំគិតខ្វែងខ្វាត់គុំនឹងមិនដឹងអីគិតដល់បងប្អូនម៉ាក់ប៉ាទឹកភ្លេចស្រក់ស្រនៅទឹកដីសំឡឹងទៅក្រោមបងពួយឃើញភ្លើងប្រព្រានមកឃើញព្រៃមិនដឹងខ្ញុំដល់ស្រុកអីមិនដឹងស្រុកគេវាយ៉ាងណាមិនដឹងគេមានស្រែស្រូវដល់ស្វ័យដល់នៅដូចស្រុកយើងមិនដឹងជាខែរោវាពួកគេព្រមគ្នាប្រកាសភ្លើងមិនដឹងប្រជាពលរដ្ឋព្រោះរីអ្នកដូចខ្មែរយើងឬមួយពួកគេសត្វត្រូវឬមួយពួកគេសត្វឆ្លើងព្រោះតែក្រទៅស្រុកគេសាច់ជីវិតថ្មីសឹងគំរូបប្រកាសបានច្រើនជួយទ្រទ្រង់បងប្អូនក្រក្រៃមិនឲ្យខ្វះបាយខ្វះទឹកមិនឲ្យខ្វះនំចំណីតែពេលនេះខ្ញុំរៀនសង្ហើយប្រឡាសំលៀនទាំងអាឡ័យជន់ហោឈ្មោះទៅលើវេហាស្ងាត់បាត់សូនបាញ់ជាងប្រាប់ថាខ្ញុំព្រឹកគ្នាឆ្ងាយបងប្អូនលោកប៉ានៅខាងក្រោមខំព្រឹកស្រែកហៅឈ្មោះកូនពួកត្រូវខំតស៊ូជន់ហោឈ្មោះទៅលើវេហាស្ងាត់បាត់សូនបាញ់ជាងប្រាប់ថាខ្ញុំព្រឹកគ្នាឆ្ងាយបងប្អូន